ចាស់មកចាស់ហើយចាំមកដល់មកវិញអានចូលអសងនឹងនឹងតោះចាប់ដើមដល់ម៉ោងពេលហ្នឹងហ្នឹងអាចមកអត់ទៅហើយអត់ទៅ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 មានបងបងដាក់បាទបាទតែឡាអីតែតែមានពីខាងសំអត់ទាំងយើងអត់ណាខ្លះហើយអត់ទៅសន្លឹងមកឥឡូវយើងអត់វាបាក់ហើយឥឡូវអត់ពីលើមកធុបអត់ចាំអំតោះទៅចាប់បានបងឯតោចាក់ឯងទៅអំតោះទៅហោះបាក់ហើយខ້ອຍខ້ອຍអញយកមកចាក់ចាក់ឲ្យទូនទៅដល់ទេវតាទេវតាវិញចាំយើងដល់ជដូនទីនឹកដល់ទីដល់ទីកន្លែងនេះឥឡូវហើយយើងនឹងក៏បានមកធ្វើចែកតែនៅទីកន្លែងនេះសូមទទួលដឹងនឹងសូមឲ្យបានសុខសบายអញ្ញាញញាលោកយាយជំទាវមាសThank you.
นึ่งวัดไทยหนึ่งมองมันก็ปดกันนี่ซะยาจะจัดซะนะกางโจ๊กกអញ្ចឹងមុននឹងធ្វើបទនមស្ការព្រះរតនត្រ័យអញ្ចឹងយើងខ្ញុំតំណាងជួបមុខឲ្យបងទូចព្រមទាំងបងនាងព្រមទាំងស្វាមីដែលព្រមទាំងកូនបង្កើតកូនរសាទាំងអស់បានប្រារព្ធកម្មវិធីក្រុងពលីដើម្បីសាងក្រចាដីនេះអញ្ចឹងយើងខ្ញុំតំណាងជួបមុខឲ្យលោកម្ចាស់ផ្ដាំទានប្រធានផ្ដាំបុណ្យសូមគោរពយាងទៅដល់ជីដូនជីតាម៉ាកុងញាតិវិសាលោហិតទាំងសងខាងទាំងខាងប្រុសទាំងខាងស្រីរបស់លោកម្ចាស់ផ្ដាំទានប្រធានផ្ដាំបុណ្យអញ្ចឹងសូមមេត្តាអញ្ជើញមកបដិស្ថាននៅទីកន្លែងសាងប្រចាដីនេះមួយអន្លើទៀតយើងខ្ញុំសូមគោរពយាងទៅដល់ទេវតាដែលស្ថិតនៅក្នុងឆកម្មាវចរៈចសួរទាំង6ជាន់ក្នុងក្រមលោកទាំង20ជាន់និងអរូបក្រម4ជាន់ព្រមទាំងសកទេវរាជជាស្ដេចនៃទេវតាព្រមទាំងទេវតាដែលស្ថិតនៅចតុលោកបាលទាំង4គឺព្រះបាទភៈរដ្ឋវិរុលហកវិរុខវិរៈដែលជាស្ដេចនៃទេវតានោះសូមអញ្ជើញមកបដិស្ថាននៅទីកន្លែងសាងប្រចាដីនេះមួយអន្លើទៀតសូមគោរពយាងអញ្ជើញទៅដល់ទស្សបារមីបងបាត់នាងគង្ហីងប្រធរនីអ្នកទស្សបារមីនេះវត្តអាមច្ឆមណ្ឌលវិបស្សនាធរៈវត្តកោធិញ្ញានបានដល់លោកតាច័ន្ទជីមាសជាដើមសូមអញ្ជើញអស់លោកទាំងអស់នោះមកបដិស្ថាននៅទីកន្លែងសាងប្រចាដីនេះដើម្បីប្រទានពរជ័យអដល់សិរីវវមហាប្រសើរកើតមានដល់លោកអិសរាធិបតីសម័យនៃម្ចាស់ផ្ដើមទានប្រធានផ្ដើមបុណ្យដែលបានមកកសាងនៅប្រចាដីនេះសូមឲ្យបានជួបនៅ
សេចក្តីសុខសេចក្តីចម្រើនឲ្យរួចផុតចាកសេចក្តីទុក្ខទាំងអស់គ្នាចាប់តាំងពីពេលនេះតរៀងទៅហើយសូមអញ្ជើញអស់លោកទាំងអស់នោះមកធ្វើវត្តនមស្ការព្រះរតនត្រ័យជាមួយនឹងយើងខ្ញុំដូចតទៅអ្នកមោតសៈភគ្គវៈតោចហតោសម្មាសម្ពុទ្ធាសញ្ញមោសត្តាគិរិយាខាតសាអាសរន្តោភគ្គវតោចាតមហារាជិការហតោសកោទេវីសម្មាសម្ពុទ្ធោមហាព្រមីឧកាសបញ្ចពុទ្ធំរាធនង្គរោមិសូមគោរពអារាធនាយាងគុណព្រះបារមីព្រះស្នាមីទាំងឡាយគ្រប់ព្រះអង្គជាពិសេសគុណបារមីព្រះពុទ្ធទាំង5ព្រះអង្គដែលព្រះអង្គបានត្រាស់ដឹងនីកំឡុងភេទប្រកាសនេះគឺប្រកបពន្ធោប្រកោណាកមនោប្រកាសសបោព្រះសមណគោដមព្រះសិអាមេត្រីព្រមទាំងព្រះធម៌ថ្លៃទាំង 84,000 ព្រះធម្មខន្ធគុណប្រសង់ពីរប្រការគឺសមត្ថសង្កដីអរិយសង្កដីសូមគុណបុណ្យតេជះប្ររតនត្រ័យគុណកៅទាំង3សូមយាងមកបដិស្ថានលើសិរសាទូព្រះបង្គំយើងខ្ញុំព្រះអង្គទាំងអស់គ្នាសទាសោភ័យពវន្តតេសូមសរីសួស្តីកំណរលៀបជ័យសេចក្តីសុខគ្រប់ប្រការចម្រើនកើនកាត់មានដល់លោកអិសរាធិបតីសម័យនៃម្ចាស់ផ្ដើមទានប្រទានផ្ដើមបុណ្យទាំងអស់ព្រមទាំងអស់លោកឧបាសកឧបាសិកាដែលបានអញ្ជើញមកចូលរួមចំណែកក្នុងកម្មវិធីបុណ្យសាងព្រះចារដីនេះសូមឲ្យបានជួយឲ្យបានសព្វការសព្វវេលាតរៀងទៅឧកាសវន្ទានៅព្រះជ្នាមាទាំង5ព្រះអង្គសូមយាងបារមីត្រៃមកគង់នៅក្នុងកំឡំនាឋាននេះណាព្រះកុសលសន្តោប្រកោនាគមនោព្រះកាសសបោព្រះសមណគោដមបរមពុទ្ធោព្រះមេត្រីយោពុទ្ធិសាថ្លៃព្រមទាំងព្រះតោជ្រាលជ្រៅបវរក្រោសាពេក្រៃ 84,000 ព្រះសំខាន់នោះនៃរបស់ព្រះចិនត្រៃទីតៃរលអង្គព្រមទាំងព្រះសង្ឃប្រសាសិលទ្រួងជាបុត្រព្រះពុនយាកាន់តណ្ហាប្រសាបំផុនខ្ញុំសូមលំអន់កាយវាចាចិនតៃជាណៃខ្ញុំលើថាខោនាំព្រះត្រៃរតនាសូមកំចាត់ផងសាត្រៃមាននាលោកសៅរោគាមានបាត់ទៅលំនេះតែតែសោជាកាវាអរហង្គសម្មាសម្ពុទ្ធោវិញជាចរណសម្បន្នោសុខតោលោកវិទោអនន្តរោពរិសត្យមនសារតិសន្តាកម្មានោសានំបុណ្យតោភគ្គវិញតំអរហាតិគុណសំយន្តំបុណ្យធម៌សិរសានមិយមិតាញ់ជាបុណ្យធម៌ឯមេសង្ការេហេអភិផលជាយាមិស្មកតោភគ្គវតោ
អ៊ូអ៊ូមៈព្រះភូមិរាជាទេពាអ៊ូមៈព្រះភូមិលក្ខណាអ៊ូមៈព្រះភូមិរាជាអេហ៊ីអេហ៊ីអាខ្យាឆន្ទោបរិពុញ្ញជនតោតេសង្ឃោជានុភាវេណសัพពទុក្ខសัพពសោកសัพពរោគៈសัพពឧបត្តវៈចង្រៃវិនាសាយៈសัพពលៀបខាងពវន្តោតេអ៊ូមៈព្រះភូមិរាជាទេពាអ៊ូមៈព្រះភូមិលក្ខណាឧមៈព្រះភូមិរាជាអេហិអេហិអាគិឆន្ទោភុញ្ញជន្ទោទេសង្ឃោជានុភាវេណៈសัพពទុក្ខសัพពសោកសัพពរោគៈសัพពឧបត្តវចង្រៃវិនាសាយៈសัพពលៀបភ័ង្គវន្តោទេបាទបាទទៀតតាមនាងហិញប្រធរនីសូមអ្នកអញ្ជើញមកយកកយាបោជាសារពើទានធុពតិបវាលាបុផាគៀនភៈវិលេស្លាមលូស្រូវអង្គរលងសំដែងដំឡូងដូងត្រៅសំដែងទាំងឡាយដែលយើងខ្ញុំរៀបចំបូជាថ្វាយអ្នកហងស្បាត់យើងខ្ញុំបានធ្វើពិធីបន់សាងប្រជាដីនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាឆាប់ឆាប់ដូចក្តីប្រាថ្នាបាទមុតតារោចពោជាយ៉ាងអគ្គនិយាយទេវតាទេគិណៃយកសបោពុទ្ធោទើបយើងខ្ញុំអញ្ជើញស្ដេចក្រុងគិលីព្រះភូមិកម្ចាស់ទឹកម្ចាស់ដីបានដល់ទស្សរមបារមីបងបត់នៃវត្តមជ្ឈមណ្ឌលវិបស្សនាទុរៈវត្តពោធិញ្ញាណបានដល់លោកតាច័ន្ទលោកយាយចំទៀវមាសព្រមទាំងនាងហិញប្រធរនីចូលអ្នកអញ្ជើញមកយកកយាបោជាសារពើទានធុពតិបជ្វាលាអត្តអមពុផាគៀនឆវិលេស្លាមលូស្រូវអង្គរសំដែងស្រូវអង្គរផ្ជៃអំពៅដំឡូងដូងត្រៅសំដែងលងោទាំងឡាយដែលយើងខ្ញុំរៀបចំបូជាថ្វាយអ្នកហងច្បាត់យើងខ្ញុំបានធ្វើពិធីក្រុងវេលីដើម្បីសាសានប្រជាដីនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនជាឆាប់ឆាប់ដោយសេចក្តីប្រាថ្នាអងមតរាចពោជាយ៉ាងអង្គនិយាយទេវតាទេគិណៃយកសបោពុទ្ធោយើងទៅយើងខ្ញុំអញ្ជើញស្ដេចក្រុងគិលីព្រះភូមិកម្ចាស់ទឹកម្ចាស់ដីបានដល់ទស្សបារមីបំបត្តិនៃវត្តមជ្ឈមណ្ឌលវិបស្សនាធុរៈវត្តពោធិញ្ញាណបានដល់លោកតាច័ន្ទលោកយាយចំទៀងមាសជាដើមព្រមទាំងនាងហិញប្រធរនីចូលអ្នកអញ្ជើញមកយកប្រយាបោជាសារពើទានធុពប្រតិបវាឆត់កាត់ដោយសេចក្តីសាធនាអងนี่ดูจ้ะห้องน่ะប៉ណ្ណមកនៅប៉ណ្ណមកដល់ហើយចាំតាប៉ុនជូនទៅបានអង្គរនេះនឹងប៉ណ្ណទៅទីបានមកពុទ្ធអង្គទីបានបានដល់ទៅមិនដល់បានលោកអត់ដួលតែទីបាននេះដាក់លើនេះបានបានមកយកទឹកមកដល់
កកំសត់ទឹកនោះអ៊ុមញ៉ាអ៊ុមញ៉ាប៉ាអ៊ុមញ៉ាប៉ាពីពងកំចាប្រពីនៅការប្រពុមីប្រធរនីដ៏មានអ្នករទ្ធីចេស្ដានាមនាមអ្នកនាងអ្នកអសមុខាតែងតែរសាគាត់មិនមានលទ្ធីសូមឲ្យទទួលការជួយទទួលការអធិវាទវន្តាពីយើងខ្ញុំនិញាយើងខ្ញុំសូមសុខសួស្តីជ័យសេសានមគ្គផលកានកានបានដោយកំឡងសូមជ្នះអស់ទុក្ខសោករូបភ័យផងបានសុខកំឡងតរៀងទៅអើយសុខមែនឬសុខគ្រប់សូមទុកការទោហើយរោចង្រៃរោគាផិតភ័យវិនិច្ឆ័យមាត់ហងសូមក្តីចម្រើនកានកាត់ទៅផងច្រើនក្តាត់កន្លងដោយក្តីប្រាថ្នាកើតទ្រព្យសម្បត្តិហើយឬហើយព្រមទាំងមានកុសលផលបុណ្យទៀតផងកាសិតេកេសាភគវាអរហង្គសម្មាសម្ពុទ្ធោបារមិតានុភវេនទេសមហាតេជោបញ្ចពុទ្ធានមាមិសារពេចហ៊ុនហ៊ុនប្រពុទ្ធមានបុណ្យព្រះអង្គអបឡោកមកអញទើបអញរងាប់ទាំងពទុដំប្រមុំព្រឺសែប្រែផ្សេងក្រមលោកជាថ្មីសាងព្រះចេតដីជីតីចាក់ថ្មអង្គបន្ទាយវាយព្រឹទ្ធពីកវីភ្នែនតន្ទែនតំណប់កាប់ដំបូកលលើកទុំស្មាតុមរមទុំរងាប់ទាំងទីដីភ្នំរំលំឈើធ្វើផ្ទះវាក្បាច់រចនារីកអគុវាសចាក់ស្រេះរីតជាវាលក្ខវាមលក្ខរងាប់ទាំងកុកទុំផ្ទះរំផ្ទះបាញ់ភូមិរងាប់ទាំងឧបទ្រពចង្រៃកាកណីឧត្តបាទជាធិរោគីរងាប់ទាំងព្រាយមយារងាប់ទាំងខ្មោចនាមនីពីងមកពីទិសទាំង8ពីងដើរយកពីងដើរថ្ងៃពីងឈរពីងឈប់ដោយសពនានាពីងមកអ្នកឯងពីងមកមានគ្នាទើបអញរតនាព្រះបារមីនៃព្រះកាយជ័យនៃព្រះពុទ្ធរតនៅមាត់រាញ់ដោយដូនទៀះទាំង7សែនហងអញសាច់ត្រត់ម្ដងម្ដងក៏កើកទាំងបណ្ដាឧត្តកៈទាំងកលាមហាប្រតិពីឧញ្ញាពុទ្ធាជាយាមូនីធម្មាជាយាមូនីសង្ឃាជាយាមូនីជ័យជ័យសុខังពលាំងអស់ទាំងទេវតាទូទាំងទីសាសង្ឃឥន្ទ្រីជ័យឧមៈរងាប់មហារងាប់ស្ដាប់អញជាគ្រូស្បាក់ជាសព្វពន្ធរាយៈវិនាសន្តិអសេសតោសូមឲ្យបានរួចតុបទុះចង្រៃទាំងអស់នោះសូមឲ្យមានការមានដល់លោកម្ចាស់មកចាប់កម្មវិធីឡើងឲ្យបានជាសះស្បើយលហើយលហើយប្រកបទទួលទានមានបានចាប់តាំងពីពេលនេះតរៀងទៅលោកអស់លោកអត់បានអត់បើកបោះគេផងខ្ញុំថតវីដេអូអរិយហតោសម្មាសម្ពុទ្ធាសញ្ញមោសត្វគវតោអរិយហតោសម្មាសម្ពុទ្ធាសញ្ញមោតាសត្វគវតោអរិយហតោសម្មាសម្ពុទ្ធាសត្ថេអុនហេសវិជ្ជយោធម្មោលោកេអន
ន្តរោសាទសាទហេតាតថាយតាំងស្វាងគានហាហិទេវតេបរិវាយជេរាចតន្តេអមនុសេហបាវកេជាកេនីកេវិសេយានังអក្ខាបតតបមំសុលាកតំសមង្គលំសពភិតំសហតិតំសុគណោសមហតតចសយត្ថំព្រះមចារេសពត្យាគិណังកាយកម្មំជាចាកម្មំបត្យាគិណังបត្យាគិណังមនោកម្មំបនិតិតេបត្យាគិណាបត្យាគិណានិកានមលភានត្យាតេបត្យាគិណេអភិសេកេសាពពោទានังអក្ខាបតតបមោតតិសនាកតាសមង្គលាសុភភិតាសហតិតាសុគណោសមហតតចសយត្ថំព្រះមចារេសពតិគិណังកាយកម្មង វាចាកម្មង បត្យគិណังបត្យគិណังមនោកម្មង បនិធិតេបត្យគិណាបត្យគិណានិកាតវានលភានតតេបត្យគេនេអភិសេកេសាបពុទ្ធានังអក្ខាបតតបមោតតិតាបេតាបេយាមេមង្គលេយោចន្ទិមេរាជាគុណវន្តានរាបេចាព្រះមេមេរាជាអន្ទិជាលោកាបាលាចាទេវតាយមុមត្តមនុស្សាចមច្ចតាវេរិកាបេចាសព្វេសត្តាសុខៃហន្តោពញ្ញានិបាកតានិមេសុខញ្ញាតេវិជ្ជាទេតំខបង្បាបេថាវមត្តានិមេញ្ញាបញ្ញាកម្មេនាអិមេញ្ញាអតិសេនាចក្ខបាហំសលៈភេជ័យវតនុបាទានេឆេចានังយេសន្តានេហិណាធម្មយេវនិព្វានៈតមិមង្គលសន្តោសត្វតិយេវយន្តជាតោភវេភវេអុជុចន្តោសត្តបញ្ញាសាលេកាវិរិយមេវាមេរិលាភន្តោនោកាសង្កតញ្ចវិរិយេសោមេពុទ្ធោទីបវរោនិថោធម្មោនិថោវរតមោនិថោបច្ចេកាពុទ្ធោចសង្ឃោនិថោចាប់លូនដោចិញ្ចឹមប្រាណខ្ញុំសូមលាទោនូក្រែងកង្ខោមូសាមានប្រមាទញាតសន្តានទូក៏មានអ្នកដតៃប្រមាទនៅប្រាភីប្រមរនីយប្រច័ន្ទហើយប្រមាទជាកង្ដីឆប់លើព្រៃប្របៃស្រោប្រមាទខ្លួនឯងណាទូអក្រាបង្កើតក្រមឬធំខាងអស់ប្រមាទដល់គ្រូអាចារ្យខ្ញុំសូមលាទោខ្លួនជាជីដូនជាជីតាប្រមាទលោកមេត្តានិងបិតានិងរៀងច្បងទោនោះយំភូបាលនៅប្រកាលោកចាំចងទេវរាសាក្រុងកាត់បញ្ជីសង្ឃាតុងខ្ញុំសោធនីណាសូមប្រាថ្នាអបានសង់ប្រាថ្នាសង្ឃោព្រមមកសម្រាប់លើព្រះនិព្វានហងកាសៈអ៊ីម៉ង់អ៊ីម៉ង់វាលុកចេតយ៉ាងបច្ចហាមៈបច្ចហាមៈទុតិយំពេទុតិយំពេកាសៈកាសៈអ៊ីម៉ង់អ៊ីម៉ង់វា
bông bài con ơ bài tới bả đây bả đây đá đá bài đây mỹ hiên đi hiên đi cứ lăng chung với nhá bông cứ lăng chung với đây đó ba cháu bông một đồ đó ba chứ vô đi hỡi chết đọc bên đây nè nhà mơ đây ai tới cái bài ở tới ở việc đọc biết đọc phải ạ đọc miệng đọc phải ạ đọc sợi đọc xua sợi đây đọc sọc đọc sợi bài ở ta miền khúc về khúc cái lia bông ba ở lụt loa tới hơi đã nó mỏi ơi chứ đừng thang vài chương bông sấy khối không biết nè bà sân chia phước đi phính làm phố to phố ban fly là ngỡ fly ban ban hùi ba ba ấy đi bộ anh rồi tầng nấm cục chọc một con ba này bộ tôi chặt sai ba mà bị bàn tay na ti bộ anh mới cầm rắt bị tông khẩu bị đập men hai vậy ta
បងដូរទឹកចាក់ដូរទឹកស្រោចទៅអ្នកអត់ទៅអូនណែណែអូនណែអូនណែយក